សូមចុចប៊ូតុង Subscribe និងចុចរុកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចាសស្វាគមន៍ប្រិយមិត្តទស្សនិកជនចូលមកកាន់ YouTube Channel VJ សុធានៅក្នុងថ្ងៃនេះមកតាមដានព័ត៌មានមួយដែលតាក់ទងទៅនឹងខ្លាំងមែនអបសកុនកញ្ញាឈរជើងតំណែងគណៈកម្មការលំដាប់ពិភពលោកទាំង4មិនរង្គើឡើយថ្មីៗនេះកំពូលតារាចម្រៀងអបសកុនកញ្ញាដែលទៅបង្ហាញខ្លួនធ្វើជាគណៈកម្មការក្នុងកម្មវិធីប្រឡងចម្រៀងថ្នាក់លំដាប់ពិភពលោកមួយទៀតហើយគឺ X Factor Cambodia ដែលជាកម្មវិធីដ៏ថ្មីស្រឡាងមួយនឹងមកដល់ប្រទេសកម្ពុជានិងកំពុងមានការចាប់អារម្មណ៍ពីសំណាក់ទស្សនិកជនយ៉ាងខ្លាំងកញ្ញាអបសកុនកញ្ញាធ្លាប់តែឈរក្នុងតំណែងជាគណៈកម្មការក្នុងកម្មវិធីធំធំចំនួន3រួចទៅហើយក្នុងនោះរួមមានកម្មវិធីប្រឡងចម្រៀង The Voice Cambodia រដូវកាលទាំង2និងកម្មវិធីប្រឡងចម្រៀងកុមារ The Voice Kids Cambodia ចំនួន2រដូវកាលនិងកម្មវិធីទី3 Cambodia Idol រដូវកាលទាំង3ផងដែរជារឿងគួរឲ្យចាប់អារម្មណ៍មួយព្រោះរាល់ពេលមានកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោកម្ដងម្ចាស់បាត់កម្មាប់ម៉ាប់រូបនេះតែងតែក្តោបធ្វើជាគណៈកម្មការជានិច្ចមិនធម្មតាមែនតារាចម្រៀងអបសកុនកញ្ញាពិតជាខ្លាំងដែលអាចឈរលើតំណែងជាគណៈកម្មការបានគ្រប់កម្មវិធីថ្នាក់លំដាប់ពិភពលោកដោយមិនរង្គោះរង្គើឡើយធ្វើឲ្យមហាជនកោតសរសើរពីសមត្ថភាពរបស់នាងមិនស្ទើរឡើយគួរបញ្ជាក់ផងដែរថាកម្មវិធីប្រឡងចម្រៀងថ្នាក់លំដាប់ពិភពលោក X Factor Cambodia កំពុងត្រៀមខ្លួននឹងបង្ហាញវត្តមាននៅក្នុងប្រទេសកម្ពុជាលើកដំបូងឆាប់ៗខាងមុខនេះដោយមានតារាចម្រៀង4ដួងសិតសឹងជា Idol ស្ថិតក្នុងដួងចិត្តមិត្តមិត្តយុវវ័យធ្វើជាគណៈកម្មការក្នុងនោះមានលោកខេមរៈសេរីមុនកញ្ញាអបសកុនកញ្ញាលោកណុបបៃរិទ្ធនិងកញ្ញាសុកសីឡាលីនជាដើមជាប្រិមត្តទស្សនិកជនសម្រាប់គណៈកម្មការផ្សេងផ្សេងគឺត្រូវបានផ្លាស់ប្ដូរលើកលែងតែកញ្ញាអបសកុនកញ្ញាមួយតែប៉ុណ្ណោះគឺកម្មវិធីប្រឡងចម្រៀងថ្នាក់លំដាប់ពិភពលោកចំនួន4ធំធំនៅក្នុងហងមាសគឺគាត់ជាគណៈកម្មការដែលមិនរបូតសំបីតែមួយកម្មវិធីទាំង The Voice Cambodia ទាំងពីររដូវកាល The Voice Kids Cambodia ទាំងពីររដូវកាលនឹងកម្មវិធី Cambodia Idol 3រដូវកាលគឺមានមកគាត់រហូតចាដោយនៅក្នុងកម្មវិធីធំមួយនេះគឺកម្មវិធី X Factor Cambodia ក៏មានវត្តមានកញ្ញាអបសកុនកញ្ញាធ្វើជាគណៈកម្មការរួមជាមួយនឹងគណៈកម្មការ3រូបផ្សេងទៀតផងដែរចាសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណប្រិយមិត្តទស្សនិកជនដែលបានតាមដានកុំភ្លេចចុច Subscribe និងចុចរូបកណ្ដឹងផងណាសូមអរគុណនិងសូមគោរពលា